ប្រិមត្តទូទស្សនិកជនដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់របស់ Postview និង Postview TV នៅតាមបណ្ដោយផ្លូវពីសហអាស្រ័យបាទសហព័ត៌ស៊ីករណីម៉ូតូបុកម៉ូតូបណ្ដាលឲ្យបារោះម្នាក់បានរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់ឥឡូវនេះគឺរជនសង្គ្រោះបន្ទាន់កំពុងតែធ្វើការសង្គ្រោះបន្ទាន់ទៅរੂគាត់នៅឯមន្ទីរពេទ្យទៅឲ្យហើយស្ថានភាពយ៉ាងណានោះយើងមិនទាន់អាចបញ្ជាក់បានជូនទៅកាន់ទស្សនិកជនបានឡើយទេបាទប្រិមត្តទស្សនិកជនបាទជួយแชร์បន្តផងឥឡូវនេះជនរងគ្រោះបាទគាត់កំពុងតែរងរបួសធ្ងន់ខ្លាំងមែនទែនបាទត្រូវបានក្រុមរូបពេទ្យកំពុងតែរៀបចំធ្វើការជួយសង្គ្រោះហើយបាទឥឡូវយ៉ាងម៉េចគាត់លោកឯងក៏មកគេទៅអូនៅជនរងគ្រោះវ័យប្រហែលជា20ឆ្នាំបានរកបាទក្នុងរូបភាពដែលយើងកំពុងធ្វើការផ្សាយជូនទៅកាន់ប្រិមត្តទូទាំងប្រជាជនហើយថ្ងៃនេះសវ៉ាល់អាលអួនណាប្រិមត្តដើម្បីធ្វើការសង្គ្រោះជនរងគ្រោះតែម្ដងប្រិមត្តទូទាំងប្រជាជនបាទបាទប្រិមត្តជួយแชร์ផងផងដែរទីតាំងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទនៅនឹងមុខនឹងសាលាភូមិន្ទបាទមុខនឹងសាលាភូមិន្ទបាទដែលជនរងគ្រោះបានរងរបួសធ្ងន់អព្រមិតរូបភាពជនរងគ្រោះលោកអ្នកអាចចូលទៅក្នុង channel Telegram ក៏បានដែរព្រោះយើងបានភីនបាទទៅលើចំណងជើងបាទរូបជនរងគ្រោះវ័យប្រហែលជា20ឆ្នាំដែលទីតាំងនេះគឺនៅតាមបដោយផ្លូវ271បាទអធិស្ឋានបាទសហព័ន្ធរុស្ស៊ីបាទឥឡូវនេះជួយអូប្រកពុះឆ្ងាយណាស់ចាអូខេតែណៃថ្លៃណាស់លោកកូនអីគាត់ថយខ្លាំងហ្មងឃើញគាត់ក៏ហូរឈាមច្រើនគាត់ហូរឈាមច្រើនណាមិនមានតាមមុខតាមអូជួយទៅប្រាប់គ្នាទៅ8មែនគាត់ស្អីអូជួយទៅប្រាប់គ្នាទៅ8ទៀតបាទតែឥឡូវនេះគឺអភិគីម្ខាងទៀតក៏ងំគ្នាទៅមើលជនរងគ្រោះនៅឯមន្ទីរពេទ្យដែរប្រិមិត្តគាត់រងរបួសធ្ងន់មែនទែនសម្រាប់ស្ថានភាពបាទគាត់បុកពីក្រោយហ៎បាទនោះបាទជនរងគ្រោះអូម៉ូតូម៉ូតូគាត់ត្រីមសង់ហ៎បាទជួយផ្លែបាទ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 ម៉ូតូបាទត្រីមសង់ហ៎ត្រីមសង់មែនបងអូសង់ហ៎បាទលើឡានពេទ្យយកគាត់ទៅសង្គ្រោះឲ្យព្រមទៅជួយបាទតែពេលមកគាត់គាត់ធ្ងន់មែនទេមកជួយគាត់ធ្ងន់ចូលខ្លាំងបាទអូព្រមផ្លាក់លេខកំពុងឆ្នាំបាទនេះគឺជាម៉ូតូរបស់គាត់បាទអ្នករងរបួសធ្ងន់អំបាញ់មិញបាទប្រិមត្តជួយទៅប្រជាជនសងនេះបបាក់ជួយជួយនេះផងយើងនឹងបង្ហាញរូបភាព37ជនរងគ្រោះដែលគាត់រងរបួសធ្ងន់30បាទប្រិមត្តជួយទៅប្រជាជនបាទជនរងគ្រោះគឺរងរបួសធ្ងន់មែនទែនបាទស្ថានភាពបាទគឺគាត់រងរបួសធ្ងន់ខ្លាំងបាទស្ថានភាពជាក់ស្ដែងណាបាទអូប្រិមត្តជួយទៅប្រជាជនហើយបាទជួយแชร์បន្តផងបាទស្ថានភាពរបស់ជនរងគ្រោះហើយម៉ូតូរបស់គាត់នេះគឺត្រីមសង20ហ៎បាទបាទបាទអូឡានពេទ្យយកទៅរ៉េបាទសុំសុំសុំបាទនេះបាទបាទខ្ញុំជិះបាទដើម្បីឲ្យបាទបងប្អូននេះក្រុមភាសានិងសាច់ញាតិរបស់គាត់បាទទទួលដំណឹងមួយនេះបាទប្រិមត្តជនជាតិបាទនេះម៉ូតូត្រីមសង់ប្រិមត្តជាតិបាទប្រាក់លេខកំពុងឆ្នាំ 1K 2237បាទ237ធ្វើរបស់ឯងទេបងប្អូនបាទសេរីឆ្នាំ2020កករណីគ្រោះថ្នាក់ចរាចរណ៍ប្រិមត្តជួយ
មើលរូបនេះរោគរបួសធ្ងន់ទេណារោគរបួសធ្ងន់ធ្ងន់ខ្លាំងមែនទែនបាទប្រិយមិត្តទូទៅបាទធ្ងន់ខ្លាំងមែនទែនបាទប្រិយមិត្តទូទៅផងបាទបាទបាទប្រិយមិត្តទូទៅស្រជន់ណែកំពុងទស្សនាការផ្សាយទីតាំងនៅមុខនឹងសាលាភូមិមិនតតែម្ដងបាទសម្រាប់រូបភាពដែលលោកអ្នកបានទស្សនាការផ្សាយហើយរបស់ Fox News និង Fox News TV ក៏ដូចជា Fox News Media ដើម្បីជាការចែករំលែកព័ត៌មាននៅក្នុងការផ្សាយបន្តផ្ទាល់ដោយគាត់ជិះម៉ូតូមួយគ្រឿងទៅបុកពីក្រោយបាទពីក្រោយនៃរថយន្តម៉ូតូ Summer បាទរូបភាពអ្នករងគ្រោះបាទខ្ញុំបញ្ចាញ់ទៅលើ link Telegram លោកអ្នកអាចចូលទៅមើលបានស្ថានភាពជនរងគ្រោះណាបាទដោយសារតែយើងមិនអាចបញ្ចាំងទៅលើ Facebook បានទេអញ្ចឹងគឺសូមបញ្ជាក់ជូនករណីគ្រោះថ្នាក់ចរាចរណ៍គឺបរិសុទ្ធលើនេះគឺគាត់ជិះម៉ូតូម៉ាកសាំងត្រីមសាំង20ដែលមានផ្លាកលេខកំពង់ឆ្នាំង 1K6237 នៅតាមបដិផ្លូវសហព័ន្ធរុស្ស៊ីមុខសាលាភូមិមិនបានបុកជាមួយនឹងម៉ូតូសមើពីក្រោយមកដល់គាត់រងរបួសធ្ងន់ឥឡូវនេះត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយលោកអ្នកបាទប្រិមិត្តជួយជន់លីងតេឡេក្រាមខ្ញុំបានធ្វើការខមមិនតិចទៅនឹងឃើញរូបភាពជនរងគ្រោះហើយបាទដែលយើងបានធ្វើការបញ្ចាំងជូនទៅកាន់ទស្សនិកជនតែម្ដងជាការចែករំលែកយើងអត់ដឹងថាយ៉ាងម៉េចណាគាត់បើកបលលឿនឬក៏យ៉ាងណាទេប្រិមិត្តអាចបាទស្ថានភាពបាទជាក់ស្ដែងបាទប្រិមិត្តយើងមិនអាចបញ្ចាំងរូបជនរងគ្រោះបាននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមFacebook បានទេអញ្ចឹងយើងមានតែបញ្ចាំងតាមរយៈបណ្ដាញ Telegram តិចទៅដើម្បីឲ្យលោកអ្នកស្វែងរកព្រោះមើលទៅស្ថានភាពរបស់គាត់គឺរបួសធ្ងន់បាទគាត់របួសធ្ងន់ណាបាទស្ថានភាពរបស់គាត់គឺរបួសធ្ងន់អញ្ចឹងគាត់ត្រូវការសាច់ញាតិជាបន្ទាន់ដើម្បីធ្វើការជួយសង្គ្រោះតាមរយៈបាទតាមរយៈការ live តនេះគឺផ្លាក់លេខរបស់គាត់ហើយរូបភាពជនរងគ្រោះគឺខ្ញុំបានថតបង្ហាញនៅលើបណ្ដាញទំនាក់ទំនង Telegram ដើម្បីឲ្យប្រិមិត្តនឹងគាត់ទទួលបានជាមួយនឹងព័ត៌មានខាងលើនេះអញ្ចឹងលោកអ្នកអាចចូលទៅមើលទៅរូបភាពនៅកន្លែងហ្នឹងហើយប្រិមិត្តខ្ញុំបានខមមិនជូនទៅកាន់ប្រិមិត្តហើយបាទអើយប្រិមិត្តហើយរូបភាពដែលគាត់ប្រឈមជាមួយនឹងការកកើតឡើងនៅគ្រោះថ្នាក់ចរាចរណ៍បាទរបួសធ្ងន់ផ្ទៃមុខរបួសធ្ងន់បាទមុខឈាមភ្នែកណាបាទមិនដឹងថាប៉ះពាល់គាត់ភ្នែកគាត់ឬមួយក៏អត់ទេមិនដឹងគាត់រងរបួសធ្ងន់ដែរណាបាទបាននេះត្រីមសងនេះគឺគាត់ជិះម្នាក់ឯងដល់បពាក់ស្លាកលេខកំពង់ឆ្នាំងបាទ 1K62 និង37បាទប្រិមិត្តនេះបាទជួយ share បន្តផងបាទអមុខបាទនឹងលោកអ្នកជួយ share បន្តបាទសម្រាប់ស្ថានភាពបាទជាក់ស្ដែងព្រោះតែលោកអ្នកបានទស្សនាហើយបាទគឺផ្លាកលេខរបស់គាត់នេះគឺបាទបាទកំពង់ឆ្នាំងបាទកំពង់ឆ្នាំង 1K62 និង37ហើយនោះមួកសវត្ថភាពរបស់គាត់ដែរបាទគឺកំពង់ឆ្នាំងបាទ 1K62 និង37បាទប្រិមិត្តទទួលសវត្ថរបស់គាត់ឥឡូវនេះគឺសមត្ថកិច្ចបានមកដល់ហើយបាទសមត្ថកិច្ចទៅកន្លែងកាត់ហើយច្រើនហើយបាទលុយរបស់គាត់នេះបាទបាទប្រិមិត្តទូទាំងជនបាទជួយ share បន្តផងហើយរូបភាពឲ្យខ្ញុំបានដាក់ឲ្យដើម្បីឲ្យលោកអ្នកជួចឲ្យមើលទៅលើជនរងគ្រោះមើលយ៉ាងម៉េចដែរស្ថានភាពបាទរបស់គាត់ពីព្រោះជនរងគ្រោះនេះគឺគាត់ជិះម៉ូតូត្រីមសង020ដែលមានផ្លាកលេខកំពង់ឆ្នាំង 1K បាទ62និង37បាទនៅភ្នំពេញនឹងដែរទេនេះផ្លាកលេខម៉ូតូរបស់គាត់គឺ 1K កំពង់ឆ្នាំង 1K 62និង37
បារងរបួសដូចរូបភាពដែលខ្ញុំបានបង្ហាញជូននៅខាងលើបាទអញ្ចឹងលោកអ្នកអាចទស្សនាបានហើយរូបភាពដែលលោកអ្នកបានឃើញហើយសពអជាស្រ័យបាទរូបភាពរបស់គាត់នេះគឺឥឡូវយើងទៅមើលការបញ្ជាក់បន្ថែមទៀតពីកបោបលុយរបស់គាត់ណាកបោបលុយរបស់គាត់គាត់មានកបោបលុយមានអីដែរអូតាញៀនបានរបស់គាត់ហ៎ប្រសាទទៀតមិនបានប្រសាទគាត់ចប់អូបាទនេះតាញៀនបានរបស់គាត់យើងអត់អាចបាទយើងមានឈ្មោះរបស់គាត់ហ៎ជិះបាទមានឈ្មោះរបស់គាត់ហើយអព្រមចាំឲ្យជួយចែកចម្លើយទៅបងប្អូននេះដោយសារតែអតសញ្ញាណបានព្រមទូទានជនបាទអតសញ្ញាណបាននេះយើងក៏មិនអាចបង្ហាញបានដែរមានតែបើជួញទៅលើ Telegram ដែលយើងបានខមមិននៅលើឡានបណ្ដាញសង្គមនឹងដើម្បីឲ្យលោកអ្នកចូលទៅមើលហើយស្គាល់ឈ្មោះរបស់គាត់បាទស្គាល់ឈ្មោះរបស់គាត់ហ្នឹងណាបាទអូព្រមដែរបាទរន្ធត់ដែរមិនអញ្ចឹងគ្រូថ្នាក់គឺរន្ធត់មែនតើព្រមបើយើងនិយាយចំទៅគឺគាត់ប្រឈមជាមួយនឹងបញ្ហាក្បាលរបស់គាត់ខ្លាំងបាទប្រឈមជាមួយនឹងបញ្ហាក្បាលរបស់គាត់ខ្លាំងមែនតើដែលអាចថាក្បាលរបស់គាត់នឹងគឺអាចប្រឈមជាមួយនឹងការបែកបាទហើយដូចជាភ្នែកមិនណាភ្នែកបាទភ្នែកមិនដឹងថាប៉ះពាល់គ្រាប់ភ្នែកមួយគាត់ទេប៉ុន្តែគាត់ថាឈាមនេះគឺឈាមដូចចេញតាមភ្នែកមកអញ្ចឹងណាបាទឈាមដូចចេញតាមភ្នែកមកអញ្ចឹងមិត្តយើងអស់គ្នាហើយបាទខ្ញុំមើលឈ្មោះគាត់អស់ហើយប្រិមិត្តចាំបាទសៀទុកម្នាក់មួយសៀទុកម្នាក់មួយសិនដល់ពេលដែរបាទបញ្ចប់ការផ្សាយគាត់ទៅចូលមើលក្នុងដែលយើងសៀក្នុង Facebook យើងនេះគឺបាទចូលទៅមើលតែម្ដងបាទចូលមើលឥឡូវក៏បានដែរខ្ញុំកូពីឲ្យហើយបាទលីងជន់លីងទៅឃើញរូបភាពជន់រងគ្រួហើយបាទអញ្ចឹងបានថាហ្នឹងបាទជន់ជន់លីងឲ្យក៏បានដែរបានមើលឲ្យក៏បានបាទប្រិមិត្តបានឃើញហើយស្ថានភាពម៉ូតូរបស់ជន់រងគ្រួនេះបាទគឺគាត់បាទមានស្នាមឈាមពេញខ្លួនតែម្ដងរូបភាពគឺគូឲ្យសង្វេគមែនតើសម្រាប់ស្ថានភាពបាជាក់ស្ដែងអតសញ្ញាណប័ណ្ណក៏ខ្ញុំបានបង្ហាញជូនទៅឲ្យប្រិមិត្តគាត់ឈ្មោះថាឈូរថាបាទឈូរថាកើតនៅឆ្នៃឆ្នាំ92ពេលប្រុសបាទយើងព្រើបន្តិចណាប្រិមិត្តនៅឃុំបាទជ្រៃឃុំជ្រួយជ្រៃខូកឃុំបាទស្រុកស៊ីថោកណ្ដាខេត្តព្រៃវែងបាទអញ្ចឹងណាបាទគាត់នៅខេត្តព្រៃវែងអានេះបើយើងនិយាយពីតសញ្ញាណប័ណ្ណណារបស់គាត់ដែលនៅក្នុងអតសញ្ញាណរបស់គាត់ប្រិមិត្តអញ្ចឹងលោកអ្នកអាចចូលទៅមើលបានដោយសារតែខ្ញុំជួញគឺជារូបភាពបាទអូយប្រិមិត្តបាទជួយ share បន្តតិចទៅណាដើម្បីចែករំលែកព័ត៌មាននេះជាដំណឹងបាទឲ្យគាត់បានគ្រូសាស្ត្ររបស់គាត់បានឃើញហើយជារូបភាពរបស់គាត់បានឃើញណាបាទនេះម៉ូតូរបស់គាត់ប្រិមិត្តបាទម៉ូតូរបស់គាត់បាទបាទប្រិមិត្តនេះម៉ូតូរបស់គាត់ប្រិមិត្តជួយឆែបន្តិចទៅយកទៅបន់ណាប្រិមិត្តហើយបាទរូបភាពលោកអ្នកអាចជួញ Telegram នោះទៅដើម្បីឃើញរូបភាពរបស់ជនរងគ្រោះគឺយើងមិនអាចបញ្ចាំងតាម Facebook បានទេអញ្ចឹងយើងមានតែធ្វើការផ្សាយទៅតាមបណ្ដាញទំនាក់ទំនង Telegram ខ្លះ Facebook ខ្លះពួកគាត់នេះគឺត្រូវការសាច់ញាតិដើម្បីធ្វើការសង្គ្រោះបន្ទាន់មែនទែនហើយនេះគឺផ្លាក់លេខម៉ូតូរបស់គាត់ត្រឹមសង20កំពង់ឆ្នាំង 1K បាទកំពង់ឆ្នាំង 1K 62និង37បាទកំពង់ឆ្នាំង 1K 62និង37បាទ
អរគុណច្រើនបែបប្រយុទ្ធបាទបាទបាទប្រិមិត្តហើយគាត់ជិះបុកពីក្រោយម៉ូតូសមឺនេះនារីរងគ្រោះនារីខាងលើនេះគឺម៉ូតូរបស់គាត់គឺម៉ូតូសមឺហើយក្រោយពីការហាយភ្លាមភ្លាមបាទក្រោយពីការហាយភ្លាមភ្លាមគឺនារីខាងលើនេះគាត់ក៏បានទៅចូលរួមបាទទៅដល់ទីតាំងមន្ទីរពេទ្យហ្នឹងតែហ្មងបាទអូប្រិមិត្តបាទបាទដាក់ទៅចាប់មកបងប្អូនខ្ញុំឯងខ្ញុំមកមកទីឲ្យឈ្មោះឲ្យចាប់ទៅបាទបាទប្រិមិត្តនេះគឺជាម៉ូតូមួយខាងទៀតបាទបងខាងមួយណោះបាយខាងណាណោះបាទប្រិមិត្តទស្សនិកជនណាយើងមានតការជួយแชร์ទេបាទបន្តបន្ថែមទៀតហើយលោកអ្នកអាចចូលទៅមើលរូបភាពជនរងគ្រោះបានហើយខ្ញុំបង្ហាញឲ្យបង្ហាញទៀតដើម្បីឲ្យលោកអ្នកហ្នឹងគឺបានទទួលបានជាមួយនឹងព័ត៌មានដែលពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍កាលលើនេះតែម្ដងស្ថានភាពយ៉ាងណាជារូបភាពប្រិមិត្តហើយណាដើម្បីកាន់តែជ្រាបច្បាស់ជាមួយនឹងរូបភាពរបស់ជនរងគ្រោះដោយសារតែស្ថានភាពជនរងគ្រោះនោះគឺបែកឈាមខ្លាំងមែនទែនខ្ញុំផ្ញើទៅម្សាទៀតបាទប្រិមិត្តដើម្បីឲ្យប្រិមិត្តបានចូលមើលឲ្យបានដឹងអំពីស្ថានភាពនៃជនរងគ្រោះយ៉ាងណាណាព្រោះឥឡូវនេះសមត្ថកិច្ចលោកក៏មានវត្តមាននៅទីតាំងកន្លែងកើតហេតុដែរកំពុងតែធ្វើការយកទៅរសាទុកហ្វិនមានម៉ូតូស៊ូមើគាត់ជិះបុកម៉ូតូស៊ូមើពីក្រោយបាទគាត់ជិះបុកម៉ូតូស៊ូមើពីក្រោយបាទហើយគាត់ក៏ដួលខ្លួនឯងម្ដាលឲ្យខ្លួនឯងបោកក្បាលបាទរងរបួសធ្ងន់តែម្ដងប្រិមត្តទុតិយជនបាទអញ្ចឹងបានន័យថាគាត់ជិះម៉ូតូនេះគាត់ជិះបុកម៉ូតូប្រភេទស៊ូមើពីក្រោយបាទបណ្ដាលឲ្យរងរបួសធ្ងន់បាទអើយប្រិមត្តបាទជួយแชร์បន្តបន្តិចទៀតណាបាទជាការចែករំលែកបាទពេលដែលបិទបញ្ចប់ការផ្សាយហើយប្រិមត្តគាត់ទៅចូលទៅមើល Facebook ខ្លួនឯងណាបាទយើងជាអត់ទុកហ្នឹងគឺឃើញតែម្ដងបាទគឺយើងឃើញតែម្ដងអត់យើងចាំបាច់ search យក page អីទៀតទេអញ្ចឹងណាបាទแชร์ចឹងហើយគឺអាចចូលទៅក្នុង link ទៅគឺអាចឃើញទាំងអត្តសញ្ញាណប័ណ្ណរបស់គាត់ឃើញទាំងរូបភាពពេលដែលគាត់រស់របួសទៀតបាទបាទគ្រូថ្នាក់មកប៉ុន្មានមកឥឡូវនេះតែម្ដងមកឥឡូវបាទប្រិមត្តទូទស្សនជនដែលកំពុងទស្សនាការផ្សាយបាទជួយแชร์បន្តផងបាទអើយប្រិមត្តដែរបាទថ្ងៃឆ្លងឆ្នាំបាទបងប្អូនយើងគាត់ពិបាកដែរណាបាទផ្សាយតាមនេះទៅចុះហើយសម្រាប់ព័ត៌មានលម្អិតយ៉ាងណាមិញគឺអព័ន្ធសារនៅខាងលើហើយយើងខ្ញុំនឹងធ្វើការអាប់ដេតបន្តតាមទៅលើផ្សព្វផ្សាយនៅ website នៅពេលក្រោយហើយប្រិមត្តjoin link telegram ទៅបាទ join link telegram ឥឡូវហ្នឹងទៅបាទគឺរូបភាពហើយបាទអរគុណច្រើនប្រិមិត្តដែលកំពុងទស្សនាការផ្សាយជាបាទបាទអរគុណហើយខ្ញុំសូមបញ្ចប់ការផ្សាយត្រឹមនឹងចុះព័ត៌មានលម្អិតក៏ដូចជាព័ត៌មានបន្ថែមជាបាទនឹងធ្វើការជម្រាបជូនទៅលើ website និងគេហទំព័រ Popview TV ក៏ដូចជា Popview Media បន្តរបស់យើងជាបន្តឥឡូវនេះជំនាញចរាចរណ៍ខណ្ឌទូកកបាទលោកក៏បានជួយមកដល់ទីតាំងកន្លែងកើតហេតុកំពុងធ្វើការវាស់វែងយកម៉ូតូកលើទៅរសាទុករងចាំការដោះស្រាយបន្តតាមនីតិវិធីខ្ញុំបាទវណ្ណៈអរគុណដល់ក្តីគោរពសូមជម្រាបលាជួបគ្នារាល់ការផ្សាយរបស់យើងជាបន្តជូនរងគ្រោះគឺម្នាក់ស្រីនឹងកើតអីអត់តែម្នាក់ស្រីក៏អត់មានកើតអីទេបាទគឺគាត់រងរបួសតែខ្លួនឯងទេបាទសម្រាប់គាត់រងរបួសតែខ្លួនឯងទេប្រិមត្តបាទសម្រាប់ម្នាក់ស្រីនេះគឺគាត់អត់រងរបួសទេអរគុណច្រើនប្រិមត្តសម្រាប់ការទស្សនា